ទឹកធ្លាក់ចំបក់ជារមណីយដ្ឋានធម្មជាមួយដែលពេញនិយមនារដូវវស្សានេះដោយសារទីនោះមានទឹកធ្លាក់ជាច្រើនកន្លែងនិងមានទេសភាពដ៏ស្រស់ស្អាតគួរជាទីគយគន់សម្រាប់ភ្ញៀវទេសចរថតរូបលេងកម្សាន្តលោករស់សុកប្រធានមន្ត្រីទេសចរខេត្តកំពង់ស្ពឺបានមានប្រសាសន៍ប្រាប់វិទ្យុជាតិកម្ពុជាឲ្យដឹងថារមណីយដ្ឋានទឹកធ្លាក់ចំបក់គឺជាទឹកជ្រោះធម្មជាតិកាលឡើងយូរអង្វែងមកហើយដល់នៅក្នុងរដូវវស្សានេះទឹកធ្លាក់ចំបក់គឺជាកន្លែងមួយដែលមានសម្រស់ទេសភាពស្អាតដែលជាទីទាក់ទាញភ្ញៀវទេសចរទៅលេងកម្សាន្តដោយសារតែរមណីយដ្ឋានមួយនេះមានទឹកធ្លាក់ជាច្រើនកន្លែងហើយទេសភាពព្រៃព្រឹក្សានៅតាមផ្លូវពោពេញដោយព្រៃឫស្សីដ៏ក្រាស់ឃ្មឹកដែលជាមុខដ៏ត្រឈឹងត្រឈៃសម្រាប់អ្នកដំណើរហើយមួយវិញទៀតលក្ខណៈពិសេសរបស់រមណីយដ្ឋាននេះគឺมันមានការកែច្នៃអ្វីទាំងអស់នោះឡើយសហគមន៍អេកូទេសចរទឹកធ្លាក់ចំបក់នេះឥឡូវកំពុងតែតាក់ទាញភ្ញៀវទេសចរច្រើនឡើងវិញហើយទឹកធ្លាក់ចំបក់នេះគឺជាសហគមន៍មួយដែលជាសហគមន៍គំរូសង្កែទូទាំងប្រទេសពីមុនកូវីដមកគឺតាក់ទាញភ្ញៀវបានច្រើនជាពិសេសគឺភ្ញៀវបរទេសហើយកន្លែងនេះគឺភ្ញៀវគាត់ចូលចិត្តដោយសារតែមានទឹកធ្លាក់ហើយយើងដើរកាត់ភ្នំជាង1គីឡូដើម្បីដល់ទឹកធ្លាក់នោះប៉ុន្តែឥឡូវភ្ញៀវគាត់ចូលចិត្តដើរកំសាន្តបោះតង់តាមព្រៃភ្នំហើយមួយចំនួនទៀតគឺគាត់ស្នាក់នៅហូមស្ដាយជាមួយប្រជាពលរដ្ឋតែម្ដងលោកបានបន្តថាខណៈដែលមានភ្ញៀវទេសចរមកលេងជាហូហែបាត់នេះមន្ទីរបានចុះអប់រំដល់អាជីពនិងអ្នកលក់ដូរជាពិសេសភ្ញៀវទេសចរដែលមកលេងកម្សាន្តនៅតំបន់រមណីយដ្ឋានទាំងអស់ត្រូវរក្សាអនាម័យឲ្យបានត្រឹមត្រូវទាំងអនាម័យម្ហូបអាហារបរិស្ថានពិសេសការរក្សាគម្លាតសម្រាប់ភ្ញៀវទេសចរតាមការណែនាំរបស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលសូមបញ្ជាក់ថាទឹកធ្លាក់ចំបក់គឺជារមណីយដ្ឋានទេសចរណ៍ធម្មជាមួយកន្លែងដែលមានទីតាំងស្ថិតនៅឃុំចំបក់ស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺមានចម្ងាយប្រមាណ110គីឡូម៉ែត្រពីរាជធានីភ្នំពេញរមណីយដ្ឋាននេះមានប្រំប្រទល់ជាប់នឹងឧទ្យានជាតិគិរីរម្យផ្ទាល់តែម្ដងនៅពេលដែលចូលដល់ផ្លូវចូលឧទ្យានជាតិគិរីរម្យហើយត្រូវធ្វើដំណើរបន្តប្រមាណ10គីឡូម៉ែត្រទើបទៅដល់រមណីយដ្ឋានទេសចរណ៍ធម្មជាមួយនេះ